បាទជំរាបសួរញាតិជននៅហាងបាសកម្មជាលិចត្និតទាំងអស់គ្នាបាទអញ្ចឹងចំពោះនៅខាងមុខយើងនេះបាទគឺជា model brand IN Power 7បាទដែលឈរជើងនៅលើទីផ្សារបាទលំដាប់ខ្ពស់បាទលេខ1តែម្ដងបាទអញ្ចឹងគឺយើងរៀបចំបាទតែសម្លេងជូនបងប្រុសនៅខាងខេត្តសៀមរាបបាទហើយមួយវិញទៀតបាទគឺពិសេសមែនទែនបាទសម្រាប់3ថ្ងៃបាទគឺខាងក្រុមហ៊ុន IN បាទមិនថា brand IN បាទ KPIC បាទ P+ ទេបាទគឺខាងក្រុមហ៊ុនធ្វើការ free ជូនជាមួយនឹងបាទខ្សែ line មួយឈុតបាទគឺមានតម្លៃ7ដុល្លារបាទដែលយើងអាចបាទធ្វើការ line បាទ record សំឡេងបាទមកចុះទូរស័ព្ទយើងបានបាទគឺវាចេញសំឡេងមកច្បាស់បាទអញ្ចឹងខ្សែ line នេះគឺខាងក្រុមហ៊ុន free បាទនេះបាទដែលវាមានបាទ3កង់បាទសម្រាប់យើងដោតនៅលើរុន Iris បាទនៅលើបាសនេះបាទ record ដូចក្នុង studio អញ្ចឹងណាបាទយើងដោតមួយនឹងមកចូលបាសបាទមួយទៀតចូលទៅទូរស័ព្ទបាទយើងថតជាវីដេអូក៏បានបាទយើង live ក្នុង Facebook ក៏បានបាទក្នុង TikTok ក្នុង YouTube បានទាំងអស់បាទអានោះគឺវាសម្លេងចេញមកច្បាស់ហើយអត់មានសម្លេងរំខានខាងក្រៅចូលទេបាទអញ្ចឹងគឺយើងធ្វើការតេស្តជូនបងប្រុសនៅខាងបាទសៀមរាបដែលគាត់បានកំងបាទគាត់មើលឃើញបាទការប្រម៉ូសិនហើយមួយវិញទៀតគឺយើងហ្វ្រីបាទជាមួយខ្សែ line នេះបាទខ្សែ line ហ្នឹងគឺ5ម៉ែត្របាទអញ្ចឹងគឺយើងងាយស្រួលក្នុងការ record ជំនាញបាទឆ្ងាយបាស់បានបាទហើយចំពោះ power 7នេះគឺវាមានឧបលោ Bontax Freeway បាទ Solar Coil កម្លាំង500វ៉ាត់បាទហើយចំពោះតម្លៃវាវិញគឺ470ដុល្លារបាទ470ដុល្លារសម្រាប់បបោនៅតាមបណ្ដាខេត្តគឺយើងហ្វ្រីសេវាដឹកជញ្ជូន25ខេត្តក្រុងតែម្ដងបាទបើនៅក្នុងពេញបាទអាចមកតេសដល់ហាងផ្ទាល់បាទគឺមានច្រើនមែនតើបាទមិនថាប្រភេទ Power 7ទេបាទគឺមានប្រភេទ Bontax បាទតម្លៃ290ដុល្លារឡើងទៅបាទជាមួយនឹង IN បាទហើយនេះគឺជារូបរាងរបស់ Power 7បាទប្រភេទ4ជ្រុងបាទចេញមកគឺស្អាតហើយសំណាញ់ខាងមុខគឺលាតបាទអត់មានអសដាប់នៅលើបាទសំណាញ់អញ្ញែអញ្ញៃទេបាទអញ្ចឹងប្រភេទបាស Sin Original គឺយើងដឹងហើយបាទយើងមើលតើសំណាញ់ទៅគឺលាតបាទអត់មានឈ្មោះនៅលើសំណាញ់អញ្ញែអញ្ញៃទេបាទនោះគឺជាប្រភេទបាស Trend 70កាំទេបើយើងឃើញនៅឈ្មោះនៅលើសំណាញ់ណាបាទអញ្ចឹងសម្រាប់ IN បាទគឺយើងដឹងហើយជាផលិតផលរបស់បាទថៃបាទ brand អាមេរិកចាក់ជាអាមេរិកកន្លងនៅប្រទេសថៃបាទអូខេបាទអញ្ចឹងកុំឲ្យខាត់ពេលយូរបាទយើងធ្វើការតេស្តជាមួយនឹងកម្រិតសំឡេងមកបត់ចាក់ជូនពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាតែម្ដងបាទថ្ងៃនេះគឺម៉ៃកំពុងវាមកឈុតតែម្ដងបាទមកគូបាទមានខ្សែសាក់តែលេខគឺមានទាំងអស់តាអូខេបាទស្ដាប់សំឡេងទាំងអស់គ្នាWhat is it?
សលេងបុកបាស់គឺធ្ងន់បាទស្ទុនចេញមកគឺព្រោះបាទឥឡូវយើងធ្វើការតេស្តជាមួយនឹងអេកូមៃក្រូហ្វូនម្ដងបាទឥឡូវ1 2 3ឥឡូវ1 2 ឥឡូវ1 2 3ឥឡូវ1 2 3ឥឡូវគេតើគឺយើងស្គាល់មែនដែរបាទហើយការស្រែគឺមានច្រើនបាទបាទបាទ1 2 3 4 5 6 7 8 9 10បាទ river សតក៏បានឥឡូវ1 2 3ឥឡូវ1 2 3និយាយតើគឺវាមានសលេងបាទមនុស្សចាស់បាទមនុស្សក្មេងមនុស្សស្រីទៀតបាទโอเคហើយចំពោះម៉ាដែលនេះគឺបំពាក់មកមុខងារច្រើនបាទនៅលើអំភ្លីគឺយើងដឹងហើយបាទអញ្ចឹងខាងបងអូនបាទបង្ហាញនៅលើអំភ្លីតិចបាទនេះអញ្ចឹងគឺនៅលើអំភ្លីនេះគឺជាប្រភេទមុខងារស៊េរីទំនើបទំនើបបាទស៊េរី2023បាទដែលបាស់ប្រែផ្សេងមិនទាន់មានទេបាទដូចជាប្រភេទ Smart បាទ Digital នេះគឺនិយាយទៅបច្ចុប្បន្ននេះគឺមាន brand ចិនសិប្បកម្មមួយចំនួនហ្នឹងគឺគាត់បានចលងជាមួយនឹងមុខងារ smart នេះហើយបាទអញ្ចឹងសម្រាប់បងបងដែលគាត់កំពុងតែរត់ទិញបាស់បាទប្រយ័ត្នបាស់ចំរបស់ copy គឺប្រោតការទេដូចយកលុយទៅបោះចោលអញ្ចឹងបាទអញ្ចឹងសម្រាប់បងបងដែលគាត់កំពុងតែបាទទិញបាស់គឺត្រូវមើលនៅលើ ampli ហ្នឹងផងបាទហើយមួយវិញទៀតបាទ run optic បាទអាហ្នឹងគឺពិសេសមួយចំណែកដែរសម្រាប់បងបងតែគាត់មានតទូ smart tv បាទយើងអាចយកសលេងចេញពីតទូបានបាទហើយរុន iRig នេះគឺសម្រាប់យើង record ជំនាញបាទដូចយើងចង់ស្ដាប់សលេងខ្លួនឯងអញ្ចឹងគឺយើងអាច record បាទដូចខាងបងអូនបានផ្ចាត់មិញអញ្ចឹងគឺ free style បាទមួយឈុតបាទវាមានប្រវែង5ម៉ែត្របាទយើងអាច record បានហើយចំពោះ free នេះគឺអត់មានយូរទេបាទត្រឹមតែ3ថ្ងៃទេបាទ3ថ្ងៃទេបាទអញ្ចឹងរស់រាន់ឡើងសម្រាប់អតិជនបាទតែគាត់ចង់បានបាទប្រភេទបាសជ្រៀងពីរស់បាទសលេងចេញមកគឺបុកធ្ងន់ពីរស់ទៀតបាទមានតែនៅហាងបាសកម្ពុជាលេខទី1ទេបាទអញ្ចឹងអរគុណច្រើនសម្រាប់បងប្រុសនៅខាងបាទសៀមរាបបាទដែលគាត់កំងបាទអញ្ចឹងគឺយើងធ្វើការឡាយនេះគឺតាមសំណូមពរបាទអតិជនដែលគាត់បាទឲ្យជួយ live បាទឲ្យគាត់មើលផងបាទអញ្ចឹងមួយឈុតតម្លៃ470ដុល្លារបាទសម្រាប់បងបងនៅតាមបណ្ដាខេត្តគឺខាងក្រុមហ៊ុន free សេវាដឹកជញ្ជូន25ខេត្តក្រុងតែម្ដងបាទហើយបងបងដែលគាត់ចង់បានការចុះតម្លៃពិសេសបាទអាចមកដល់ហាងតោះបាទអញ្ចឹងខាងបងអូនបញ្ជាក់ទីតាំងហាងបន្តិចបាទនេះបាទទីតាំងហាងគឺនៅរាជធានីភ្នំពេញបាទដែលនៅលើផ្លូវ271បាទហាងទល់មុខនឹង ABA បាទហើយនៅជិតស្ពានអាកាសស្ទឹងមានជ័យផងដែរបាទនោះគឺជាស្ពានអាកាសស្ទឹងមានជ័យបាទអញ្ចឹងសម្រាប់បងប្អូននៅក្នុងពេញបាទចង់មកតេស្តដល់ហាងតោះគ្រាន់តែចុះទៅលើស្ពានអាកាសស្ទឹងមានជ័យចម្ងាយត្រឹមតែ50ម៉ែត្រទេបាទគឺនៅខាងស្ដាំដៃនឹងតែម្ដងបាទហើយបងប្អូនមកពីខាងផ្លូវប៉េរ៉ូស៊ីបាទខាងផ្លូវ60ម៉ែត្រទេហ្នឹងបាទគឺនៅខាងឆ្វេងដៃនឹងតែម្ដងហើយនេះគឺផ្លាកកម្មជាអេឡិចត្រូនិកបាទមានទាំងក្រោមបាទមានទាំងលើហើយភ្ជាប់ជាមួយនឹង in electronic ផងដែរហើយហាងយើងគឺធំមិនមែនលើផ្លូវទូចអីបាទហាងទូចទេបាទហាងគឺធំបាទផ្ទះពីរល្វែងហើយមានកន្លែងចតឡានចតម៉ូតូអីគឺសពគ្រប់តែម្ដងបាទអូខេអញ្ចឹងអត់មានអីច្រើនទេបាទសម្រាប់បងបងដែលគាត់មានចង្អល់បាទអាចឆាតចូល page បានឬមួយក៏ comment ខាង
ក្រោមវីដេអូបាទឥឡូវខាងបងប្អូនសូមធ្វើការបន្លាយតែម្នាក់សិនដើម្បីធ្វើការរៀបចំបាទជូនញៀវបាទ